សូមនមស្ការចំពោះគុណនៃព្រះត្រៃរតន៍ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូពីរព្រះអង្គដែលមានវត្តមានក្នុងទីនេះមួយលើដោយព្រះករុណាគ្រប់ព្រះអង្គជាទីស្រឡាញ់សូមចម្រើនពរលោកតាបណ្ឌិតកុលភេងនិងសហការីទាំងអស់ជាទីរាប់អានជាពិសេសសូមធ្វើសេចក្តីរាប់អានចំពោះនិស្សិតដែលជាជ័យលាភីទាំងអស់នៅក្នុងថ្ងៃនេះតាំងពីថ្ងៃដែលខ្ញុំបុគ្គលអាត្មាភាពបានទទួលការនិមន្តមកអាត្មាតែងតែឃើញសិស្សភីយូស៊ីយើងបានពាក់អាវយ៉ាងស្អាតប្រកបដោយមេដៃនិងសញ្ញាបត្រថតបង្ហោះតាម Facebook យ៉ាងព្រមព្រៀងប៉ុន្តែរូបល្អល្អស្អាតស្អាតទាំងអស់នោះហាក់ដូចជាអាត្មាមិនចាប់អារម្មណ៍ទេអ្វីដែលចាប់អារម្មណ៍គឺពាក្យពេចន៍ដែលនិស្សិត PUC បានបង្កប់នៅការបង្ហោះតាម Facebook នោះដែលពោពេញទៅដោយគុណធម៌និងចំណេះដឹងអំពីជីវិតធ្វើអាត្មាគ្មានអ្វីដែលត្រូវសង្ស័យថាពាក្យទាំងអស់នោះក៏ប្រហែលជាបានមកអំពីលោកតានិងលោកគ្រូសាស្ត្រាចារ្យផ្សេងៗទៀតជាពិសេសគឺលោកគ្រូសំបូរមនរាក្នុងនាមជាអតីតសាស្ត្រាចារ្យមួយរូបនៅសាកលវិទ្យាល័យនៅសាកលវិទ្យាល័យ Harvard PUC ការទទួលសញ្ញាបត្រក្នុងថ្ងៃនេះមិនមែនជារឿងថ្មីសម្រាប់អាត្មាភាពឃើញទេហើយអាត្មាក៏មិនសូវជាចាប់អារម្មណ៍ទី1ដែរប៉ុន្តែរឿងដែលចាប់អារម្មណ៍ខ្លាំងជាងគេគឺឃើញសិស្សធ្វើអាត្មា2-3នាក់ដែរឃើញបង្ហោះតាម Facebook នោះហើយរឿងដែលចាប់អារម្មណ៍លើសនោះទៀតគឺអាត្មាធ្វើមើលសិស្សទាំងអស់នោះស្ទើរតែមិនស្គាល់គឺក្នុងរយៈពេល4ឆ្នាំពួកគាត់បានផ្លាស់ប្ដូរយ៉ាងច្រើនជាពិសេសហាក់ដូចជាមានវ័យជរានោះច្រើនដែរហើយក្នុងឋានៈជាគ្រូអាត្មាមិនមានអ្វីដើម្បីនឹងអបអរសាទរទេនៅក្នុងសង្គមឧស្សាហកម្ម3ចុចនេះក្រៅតែពីចុចឡាយតាម Facebook តែប៉ុណ្ណោះសូមអបអរសាទរយើងគ្រប់គ្នាគ្មានសមត្ថភាពនឹងតវ៉ាអំពីសភាវៈពិតនៃធម្មជាតិទេធម្មជាតិគឺជាអ្នកកំណត់វត្តមានរបស់យើងនៅលើភពផែនដីនេះប៉ុន្តែយើងគឺជាអ្នកកំណត់នៅគុណភាពជីវិតរបស់យើង
នេះគឺជាកត្តាដ៏សំខាន់ដែលយើងគ្រប់គ្នាត្រូវតែគិតថាក្រោយពីបានសញ្ញាបត្រហើយយើងទៅណាទៀតយើងធ្វើអីទៀតវាមិនខុសអ្វីពីបើសិនជាមានបុគ្គលម្នាក់យើងចង់បានផ្ទះល្អតែចង់បានការកសាងគេហដ្ឋានមួយល្អប្រសើរគេត្រូវតែមានប្លង់មេយ៉ាងណាមិញជីវិតក៏យ៉ាងដូច្នោះដែរប្រសិនណាបើយើងមិនបានរៀបចំជីវិតឲ្យរបស់យើងឲ្យបានល្អប្លង់មេជីវិតរបស់យើងឲ្យបានល្អទេជីវិតរបស់យើងនឹងជួបវិបត្តិយ៉ាងច្រើនយ៉ាងពិតប្រាកដដោយសារអាត្មាជាអ្នកកាន់ព្រះពុទ្ធសាសនាក្នុងថ្ងៃនេះអាត្មាចូលរួមទស្សនវិជ្ជាពុទ្ធសាសនាខ្លីមួយដែលនិយាយអំពីការអប់រំនៅក្នុងគម្ពីរព្រះពុទ្ធសាសនាឈ្មោះគម្ពីរវិន័យបិដកត្រង់មហាវិភង្គភាគ1មានប្រសូតមួយឈ្មោះវេរញ្ជព្រាមដែលនិយាយអំពីបរិះម្នាក់ជួបព្រះពុទ្ធជាម្ចាស់នៅក្នុងប្រសូតនោះគេបានពណ៌នាអំពីបុគ្គលិកលក្ខណៈរបស់ព្រះពុទ្ធជាម្ចាស់ថាជាបុគ្គលដែលប្រកបដោយវិជ្ជានិងចរណៈអ្វីជាវិជ្ជាអ្វីជាចរណៈអាត្មាមិនប្រើពាក្យខ្លួនឯងទេអាត្មាប្រើពាក្យដែលយល់ពីគម្ពីរបុរាណនេះមកដោយគេសរសេរថាវិជ្ជាគឺជាចំណេះដឹងហើយចរណៈគឺជាក្រិតដែលកប់បីប្រព្រឹត្តនេះគឺជាមូលដ្ឋានគ្រឹះនៃការអប់រំតាមបែបពុទ្ធសាសនាដោយបានលើកតម្កើងថាព្រះពុទ្ធជាម្ចាស់គឺប្រកបដោយវិជ្ជានិងការប្រព្រឹត្តពាក្យថាប្រព្រឹត្តក្នុងទីនេះគឺសំដៅយកគុណធម៌អញ្ចឹងនិស្សិតទាំងអស់យើងទាំងអស់គ្នាយើងត្រូវការជំនាញដើម្បីនឹងចិញ្ចឹមរាងកាយហើយយើងត្រូវការគុណធម៌ដើម្បីនឹងចិញ្ចឹមតម្លៃនៃជីវិតនៅក្នុងពុទ្ធសាសនាបានបន្ថែមទៀតថាចំណេះដឹងដែលគ្មានគុណធម៌គឺជាថ្នាំពិសចំណេះដឹងដែលគ្មានគុណធម៌គឺជាថ្នាំពិសអញ្ចឹងនៅក្នុងព្រះពុទ្ធសាសនាបានបង្រៀនថាបើអ្នកមានវិជ្ជាហើយអ្នកត្រូវមានគុណធម៌ថែមទៀតវិជ្ជាគ្រាន់តែចិញ្ចឹមអ្នកឲ្យរស់គុណធម៌នឹងចិញ្ចឹមតម្លៃជីវិតរបស់អ្នកឲ្យពិភពលោកចងចាំជារៀងរហូតនេះគឺជាមូលដ្ឋានគ្រឹះនៅក្នុងពុទ្ធសាសនានៅក្នុងនោះផងដែរអាត្មាអាចសរុបដោយខ្លីមួយថា
ចំពោះការសិក្សានេះគឺព្រះពុទ្ធសាសនាបានសង្ខេបយ៉ាងខ្លីថាការអប់រំដែលពិតប្រាកដទី1គឺអប់រំមនុស្សដែលពីល្ងងឲ្យក្លាយមកជាបណ្ឌិតអប់រំពីចិត្តមិនបរិសុទ្ធឲ្យក្លាយមកជាចិត្តបរិសុទ្ធអប់រំពីមនុស្សទន់ខ្សោយឲ្យមកពីមនុស្សដែលមានភាពរឹងមាំនេះគឺជាអ្វីដែលទស្សនៈអប់រំនៅក្នុងពុទ្ធសាសនាបានបង្រៀនពួកយើងកាលពី3ឆ្នាំមុនអធិការបានទៅជួបលោកតាពិភាក្សាអំពីការធ្វើដំណើរទៅកាន់សាកលវិទ្យាល័យ Harvard ហើយក្នុងវ័យចាស់ជរាលោកតាបានជួយយ៉ាងច្រើនចំពោះអាត្មាក្នុងការរៀបចំដំណើរទៅកាន់សាកលវិទ្យាល័យនេះប៉ុន្តែពាក្យមួយដែលអាត្មាបានចាំមុននឹងចាក់ចេញទៅលោកបានមានប្រសាសន៍ថាព្រះអង្គពេលដែលនិមន្តទៅកាន់សាកលវិទ្យាល័យ Harvard នោះសូមព្រះអង្គប្រយ័ត្នព្រះកាយពីព្រោះទីនោះគឺជាកន្លែងដែលមនុស្សលោកភ្លេចខ្លួនហើយតែងតែបណ្ដោះនៅការប្រកាន់និងរឹងត្អឹងដោយក្នុងឋានៈជាអ្នករៀននៅស្រឡាសាលាដ៏អស្ចារ្យនេះនិយាយដោយខ្លីថាមនុស្សមួយចំនួនដែលរៀននៅសាលានោះតែងតែមានមោទនភាពថាខ្លួនជាអ្នកអស្ចារ្យជាអ្នកចេះដឹងជាអ្នកដែលប្រសើរជាងបុគ្គលណាណាទាំងអស់អាត្មាខ្លួនឯងរយៈពេល 3-4 ឆ្នាំទៅរៀនទីនោះពេលខ្លះបានភ្លេចខ្លួនមែនមានថ្ងៃមួយអាត្មាបានចាក់ចេញអំពីបណ្ណាល័យហើយដើរកាត់ទីធ្លាសាកលវិទ្យាល័យ Harvard ពួកអាស៊ីបានសួរអាត្មាថា Where are you from, brother sir? អាត្មាថា I'm from Cambodia ក៏ថាខ្ញុំមិនជឿថាជនជាតិខ្មែរប្រសងខ្មែរអាចមករៀនដល់ទីនេះទេដោយគាត់តែពាក្យប៉ុណ្ណេះធ្វើឲ្យអាត្មាខ្លួនឯងផ្ទាល់នឹងបានភ្លេចខ្លួនហើយមានអំណួតយ៉ាងខ្លាំងថាជនជាតិខ្មែរប្រសងខ្មែរក៏ជាមនុស្សដែលអាចមករៀននៅទីនេះបានដែរខណៈពេលនោះអាត្មាបានគិតអំពីផ្លូវចិត្តខ្លួនឯងហើយនឹកពាក្យរបស់លោកតាបណ្ឌិតថាសូមព្រះអង្គប្រយ័ត្នកាយប្រយ័ត្នផ្លូវចិត្តសញ្ញាបត្ររបស់ Harvard អាចคลายទៅជាទុះនៃជីវិតបានក្នុងពេលខ្លះសម្រាប់អាត្មាផ្ទាល់ព្រោះមោទនៈហួសហេតុ
គឺជាទោសនៃជីវិតប្រហែលដូច្នេះសូមក្មួយៗទាំងអស់មេត្តារាប់អាននៅការជោគជ័យក្នុងជីវិតឲ្យស្មើនឹងភាពបរាជ័យនៃជីវិតកុំដោយសារតែយើងបានរៀនសូត្រខ្ពស់កុំដោយសារតែយើងបានទទួលជោគជ័យក្នុងអ្វីមួយយើងមើលឃើញអ្នកដទៃថាអ្នកទាំងនោះមានភាពអន់ខ្សោយជាងយើងនេះគឺជាការអប់រំមួយដ៏ពិតប្រាកដដែលយើងទទួលបាននៅក្នុងព្រះពុទ្ធសាសនានៅថ្ងៃអាត្មាចាក់ចេញពីសាកលវិទ្យាល័យ Harvard អាត្មាបានទៅដើរកាត់ច្រកទ្វារមួយហើយបានសម្លឹងពាក្យនោះមួយគេបានសរសេរផ្ដាំពួកនិស្សិតទាំងអស់ដែលដើរចេញពីសាកលវិទ្យាល័យ Harvard នោះដោយពាក្យថា To serve better the country and the kind ពេលអ្នកចាក់ចេញពីសាកលវិទ្យាល័យទៅសូមអ្នកបំរើជាតិរបស់អ្នកហើយនឹងផ្ដល់នូវមេត្តាធម៌ចំពោះមនុស្សជាតិទាំងអស់កុំដោយសារតែចំណេះដឹងយើងខ្លាចទៅជាអ្នកបង្កវិបត្តិនៅក្នុងសង្គមសូមក្មួយក្មួយទាំងអស់មេត្តាយកចំណេះដឹងនឹងអ្វីដែលយើងទទួលបានអំពីសាកលវិទ្យាល័យបញ្ញាសាស្ត្របំរើគ្រួសារសង្គមជាតិនៅក្នុងនោះអ្នកនយោបាយអាចក្បត់អ្នកណាអ្នកណាបានទាំងអស់ប៉ុន្តែអ្នកនយោបាយមិនអាចក្បត់ជាតិខ្លួនឯងបានទេលោកវិជ្ជាបណ្ឌិតអាចក្បត់អ្នកណាបានតែមិនអាចក្បត់អ្នកជំងឺរបស់ខ្លួនបានឡើយអ្នកបួសអាចក្បត់អ្នកណាបានតែមិនអាចក្បត់សិលធម៌បានទេប្រវត្តិវិទូអាចក្បត់អ្នកណាបានតែមិនអាចក្បត់ប្រវត្តិសាស្ត្របានទេយើងទាំងអស់គ្នាជានិស្សិតនៃបញ្ញាសាស្ត្រកម្ពុជាជាជនជាតិខ្មែរដែលខាតទៅទៅការពារទឹកដីនិងថែរក្សាប្រទេសរបស់យើងឲ្យបានគង់វង្សមុននឹងបញ្ចប់ថ្មសូមថ្លែងអរគុណដល់លោកតាដែលបានជួយជ្រោមជ្រែងថ្មគ្រប់យ៉ាងក្នុងការធ្វើដំណើរទៅកោសិកាវិទ្យាល័យ Harvard នៅថ្ងៃដែលថ្មវិលត្រឡប់មកកាន់ PUC វិញលោកតាបានអាថ្មបានសួរលោកតាថាតើលោកតាឲ្យថ្មជួយអីខ្លះតើបានពោលពាក្យថាសូមព្រះអង្គជួយប្រទេសជាតិយើងឲ្យបានគង់វង្សអាត្មានឹងព្យាយាមជាមួយនឹងនិស្សិតទាំងអស់ដើម្បីនឹងបន្តកិច្ចការការពារសង្គមយើងអភិវឌ្ឍសង្គមយើងឲ្យរីកចម្រើនជាចុងក្រោយសូមជូនពរនិស្សិតទាំងអស់ឲ្យប្រកបដោយសេចក្តីសុខសេចក្តីចម្រើនសូមអរគុណ